លោកភួងឈីមអភិបាលស្រុកបាទីសង្ស័យខុបខិតគ្នាជាប្រព័ន្ធជីកស្ដារប្រឡាយមួយខ្សែប្រវែង 3,000 ម៉ែត្រលោកភួងឈីមអភិបាលនៃគណៈអភិបាលស្រុកបាទីសង្ស័យខុបខិតគ្នាជាប្រព័ន្ធជីកស្ដារប្រឡាយមួយខ្សែប្រវែង 3,000 ម៉ែត្រមានជម្រៅជាង 4 ម៉ែត្រដើម្បីយកអាចដីទៅលក់ចែកដូចគ្នាស្ថិតនៅខាងជើងប្រឡាយក្នុងទឹកដីភូមិស្មៅខ្ចីឃុំត្រពាំងសាបស្រុកបាទីនិងខាងត្បូងប្រឡាយឃុំច្បាក់ភូមិវាបៃនិងភូមិបឹងលាវស្រុកបាទីខេត្តតាកែវប្រជាពលរដ្ឋជាច្រើនគ្រួសារកំពុងព្រួយបារម្ភដល់សុខសวัสดิភាពក្រុមគ្រួសាររបស់ពួកគាត់ជាពិសេសទៅទៀតនោះភ័យខ្លាចគោក្របីធ្លាក់ចូលប្រឡាយឡើងលេងរួយនិងកូនចៅតូចៗក្នុងការធ្វើដំណើរឬជិះម៉ូតូរថយន្តជ្រុលចង្កូតធ្លាក់ចូលប្រឡាយដែលមានជម្រៅជ្រៅបែបនេះពលរដ្ឋបានបញ្ជាក់ប្រាប់អង្គភាពរាជសារព័ត៌មានថាលោកភួងឈីមអភិបាលស្រុកបាទីកំពុងខុបខិតគ្នាជាប្រព័ន្ធជីកស្ដារប្រឡាយមួយខ្សែប្រវែង 3,000 ម៉ែត្រក្នុងនោះដែរប្រជាពលរដ្ឋក៏បានស្នើសុំឲ្យអ្នកសារព័ត៌មានគ្រប់ស្ថាប័នជួយចេញផ្សាយអន្តរាគមន៍ផងចុះប្រជាពលរដ្ឋជាច្រើនគួសារដែលពួកគាត់រស់នៅលើទឹកដីនេះជាច្រើនឆ្នាំមកហើយបានលើកដៃសំពះអង្វរកសុំឯកឧត្តមអ៊ូចភីអភិបាលខេត្តតាកែវដែលលោកតែងតែយកចិត្តទុកដាក់ដោះស្រាយជូនប្រជាពលរដ្ឋអ្វីដែលខុសអ្វីដែលជាត្រូវស្ថិតនៅក្នុងទឹកដីភូមិស្មៅខ្ចីឃុំត្រពាំងសាបស្រុកបាទីនិងខាងត្បូងប្រឡាយឃុំចំបក់ភូមិវាបៃនិងភូមិបឹងលាវស្រុកបាទីខេត្តតាកែវដែលកំពុងចាប់ផ្ដើមជីកស្ដារប្រឡាយថ្មីៗនេះចង់បញ្ចប់ប្រជាពលរដ្ឋជាច្រើនគួសារស្នើសុំដល់អាជ្ញាធរខេត្តតាកែវជាពិសេសឯកឧត្តមអ៊ូចភីអន្តរាគមន៍ឲ្យមន្ត្រីជំនាញចុះមកត្រួតពិនិត្យជួយដល់ប្រជាពលរដ្ឋស្រុកត្រង់ផង